លោកពីតាហ្គើទស្សនវិទូនេះចំណេះដឹងពហុវិស័យរបស់ក្រិកបុរាណពីតាហ្គើគឺជាអ្នកកែតម្រង់ខាងសាសនានិងជាអ្នកប្រាជ្ញពហុវិស័យនិងជាទស្សនវិទូមុនសម័យសូក្រាតលោកប្រសូតនៅរវាងឆ្នាំ580មុនគ្រិស្តសករាជនៅទីក្រុងសាមូសដែលជាកោះមួយនៅភពអាក ਨੇ នៃសមុទ្រអេហ្សេប្រទេសក្រិកលោកបានទទួលមរណភាពនៅប្រមាណឆ្នាំ495មុនគ្រិស្តសករាជនៅអាយុ85ឆ្នាំ លោកពីតាហ្គ័រក៏ជាកណិតវិទូនិងអ្នកវិទ្យាសាស្ត្រដ៏ល្បីផងដែរបៃដារបស់ពីតាហ្គ័រឈ្មោះថាណេសាជាជាងតងនិងម្តាយរបស់លោកគឺប៉ាតិនីដែលតាមទេវកថានិយាយថាគាត់គឺជានារីស្អាតបំផុតនៃជនជាតិអាមីញងអ្នកជំនាញក្រៅនៃវិរៈបររអង្សេក៏របស់ពូសេអ៊ីដុងដែលជាអ្នកបង្ការទីក្រុងសាមុសលោកពីតាហ្គ័រគឺជាអតពុគ្គលដ៏ខ្លាំងនៅអាយុ17ឆ្នាំលោកបានចូលរួមនៅក្នុងការប្រកួតកីឡាអូឡីមពីក ដែលជាកីឡាដ៏មានប្រជាប្រិយភាពនៅរដ្ឋបូរីក្រិចគឺក្នុងការប្រកួតកីឡាអូឡាំពិកលើកទី57នៅរវាងឆ្នាំ552មុនគ្រិស្តសករាជនៅចំនួននោះហើយដែលលោកបានយកឈ្នះគ្រប់ការប្រកួតជីវិតដ៏អកំបាំងរបស់ពីតាហ្គ័រធ្វើឲ្យគេមានការលំបាក់និងបញ្ជាក់ប្រវត្តិ naire កែតំរងសាសនាកណូវីទូទស្សនវិទូនិងជាអ្នកព្យាបាលមួយរូប លោកពីតាហ្គរមិនដើបន្សល់នៅសំណៃជាការសរសេរណាមួយទេនៅក្នុងសៀវភៅបូរាណមួយមានសំណេរ70បន្ទាត់ដែលបញ្ជាក់អំពីការអភិវឌ្ឍចំណេះដឹងដ៏ធំធេងរបស់លោកនឹងខ្សែជីវិតបែបទេវកថារបស់លោកផងដែរបុគ្គលនៃប្រវត្តិសាស្ត្រទស្សនវិទូលោកពីតាហ្គរមិនត្រូវបានគេដឹងលឺច្បាស់ទេគំនិតចំណេះដឹងនិងទស្សនវិជ្ជារបស់លោកបានរលីចូលទៅក្នុងសាលាពីតាហ្គរនៅប្រទេសក្រិក ហើយទស្សនវិជ្ជារបស់លោកដែលបានគ្រប់ដੰដត្រូវបានយកមកបង្ហាញដោយសាវកក្រៅក្រៅរបស់លោកសាលារបស់ពីត াগ ័រគ្រប់ដੰដស្ទាំងតែគ្រប់វិស័យដូចជាវិជាសាដែលតកតងនឹងបញ្ញាញានិងអតិទេពបន្ទាប់មករួមវិជាទស្សនវិជ្ជាខាងសកភ័ណ្ឌតកវិជាគ្រប់ប្រភេទនេះចំណេះដឹងខាងគណិតវិទ្យានិងវិជាសាជាពិសេសការសិក្សាខាងធរណីមាត្រ ទស្សនវិទូដល្បីរបស់អាឡឺម៉ង់លោក Hegel បានចាត់ទុកលោក Pythagoras គឺជាគ្រូទីមួយនៃจักรវาลបើតាម Cicero រដ្ឋបុរាណដល្បីល្បាយរបស់រ៉ូម៉ាំងបានបញ្ជាក់ថា Pythagoras គឺជាអ្នកសិង្ចឹងកត់ពិចារណាទីមួយរបស់ពិភពលោកដែលលោកប្រៀបបានជាមិតនៃចំណេះដឹងនិងគតិបណ្ឌិតទฤษฎីរបស់ Pythagoras គឺថាអ្វីៗទាំងអស់គឺជាចំនួន ការនាំមកនៅចំណេះដឹងដ៏ធំធេងរបស់ពីតាហ្គ័រគឺជាសារៈសំខាន់នៃសញ្ញានៃចំនួននឹងការអភិវឌ្ឍកំណើវិជាបង្ហាញនឹងច្បាស់ច្បាស់លោកពីតាហ្គ័រក៏ត្រូវបានចាត់ទុកជាស្ថាបនិកនៃវិជាសាស្ត្រនយោបាយម្នាក់ផងដែរលោកបានបង្ហាញនៅទស្សនៈវិស័យនយោបាយជាអ្នកអភិរិយលោកពីតាហ្គ័រយល់ថាអំណាចត្រូវតែប្រគល់ឲ្យអ្នកមានការអបរំនឹងអ្នកស្រឡាញ់មនុស្សជាតិហើយអ្នកមានអំណាចត្រូវទទួលខុសត្រូវចំពោះដំណែងនេះ តាមទស្សនវិជ្ជារបស់លោកនយោបាយគឺប្រៀបដូចជាដន្ត្រីដែលត្រូវដឹកនាំឲ្យទៅដល់ភាពសុខដុមរមនាហើយត្រូវតែឈើលើឆន្ទៈយុទ្ធតិធត្រឹមស្ដែននយោបាយចម្បងរបស់ពីតាហ្គ័រក៏ចែងថាដំណើរការរបស់រដ្ឋបរិយមួយត្រូវតែបង្អង់ប ãi លឺច្បាប់ដែលមានប្រពន្ធពីអតិទេពដែលមនុស្សទាំងអស់ត្រូវតែគោរពសម្បិតតែអ្នកតែកតែងច្បាប់ពលរដ្ឋដែលល្អគឺមិនក្រង់តែជាអ្នកគោរពច្បាប់ប៉ុណ្ណោះទេ ប៉ុន្តែក៏ត្រូវការពៀចច្បាប់ផងដែរលោកពីតាហ្គ័របានទទួលមរណភាពនៅប្រមាណឆ្នាំ497មុនគ្រិស្តសករាជនៅតំបន់មេតាប៉ងប្រទេសអ៊ីតាលី